ចទៅមុនមុនអីមកអង្គុយបានថាដាច់មកកូរ៉ូណាសម័យកូរ៉ូណាណែលណែលអូអានៅចប់វាល្អអាប់មកខ្លាញ់នេះណាហើយចិត្តដាច់អត់ចិត្តដាច់អត់យកពលិកចិត្តដាច់អត់តើដាក់ចិត្តដាច់ហ៎ខ្ញុំថាមកដាច់ចិត្តដាច់ដែរព្រោះខ្ញុំជាងឆ្លាក់ហុកដែរព្រោះខ្ញុំមិនដាច់ឆ្លាក់អញ្ចឹងមែនទេចាអានេះអត់ទេព្រោះខ្ញុំដាច់ឆ្លាក់ព្រោះខ្ញុំឆាក់ឈើឈើថ្មកែវថ្មីហ្នឹងទាំងរ៉ែនេះជាជ័យបាត់ទៅដាច់ដាច់ដាច់ចៅស្អីដាច់ចេះនិយាយដាច់វិញមានរបស់អ្វីដែលធ្វើមិនដាច់ទេឥឡូវយ៉ាងណាបានឆាប់ចប់បើទីក្លានពីណាមកព្រៀបទៅមកទៅនឹងម្លាំងខ្លាច់មកខ្លាច់ដាក់ឆ្នាំមកដែរតែធ្វើស៊ីអារម្មណ៍ញ៉ាំនេះI
តែណាគេទៅសើរបស់នេះអើយគេផ្អាប់រហូតអាយឃើញអានោះវានៅពាកអាខ្មោសូលីប៉ុន្តែខ្មោសូលីនេះវាថាដុសវាថាដុសអានតើគេមកតោងគាត់នេះគាត់នេះតាមដំណើរវាគាត់វាជឿនេះជឿបលាំងនេះតលាប់ហ្នឹងហើយ